Hey there. Subscribe to my channel. And also press បាទអញ្ញាគ្រប់ជួបប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសរញូទថៃបាទសូមលើកនៅអត្ថបទដកស្រង់ខ្លីមួយមានចំណងជើងថាមានអញ្ចឹងដែរចៅខ្លួនឯងសោះបើជាមកបំភ្លៃព័ត៌មានប្រាប់អញ្ញាធោថាមានចិត្តត្រីម្នាក់យកកូនមកប្លងចោលផ្ទះសំណាក់បាទប្រិយមិត្តបានដឹងហើយមានរឿងរ៉ាវហេតុការណ៍ដល់គួរឲ្យភ្ញាក់ផ្អើលនិងអាណិតអាសូរជាទីបំផុត ដែលក្មេងប្រុសម្នាក់បាទក្មួយប្រុសណាអាយុទៅ16ឆ្នាំហើយលោកយាយម្នាក់នោះថាមានគេយកកូនមកផ្លុំចោលផ្ទះសំណាក់បាទហើយកូននោះគឺមានមុខមាត់បាទដូចយាយហើយនឹងតាបាទដូចគ្នាបែបបាទស្រាប់តែឥឡូវនេះដឹងការពិតហើយតាមពិតនោះគឺជាចៅរបស់ខ្លួនឯងតែប៉ុណ្ណោះចឹងប្រិយមិត្តយើងមកតាមដានលំអិតដូចតទៅ ដោយពុំដឹងថាស្ត្រីរូបនោះគឺជាម្ដាយក្មេងប្រុសខាងលើឬពុំម៉ែនោះឡើយលុះចូលទៅក្នុងផ្ទះសំណាក់មួយសន្ទុះក្រោយមកក៏បានឃើញចេញមកក្រៅហើយប្រាប់ម្ចាស់ផ្ទះសំណាក់ថាកូនខ្លួនដេកលក់ហើយគណៈនេះខ្លួនក៏ចេញទៅទិញអីហូបមួយភ្លេតក៏បានឡើងជិះរថយន្តមួយគ្រឿងចេញទៅចោលក្មេងប្រុសនោះដែលហេតុការខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង9យប់ថ្ងៃទី8ខែមករាឆ្នាំ2020នៅក្នុងផ្ទះសំណាក់យាយហៅស្តាយលៀបមានទីល
tì prambun khai mạc ra chanam bì bàn phì bấy mà chạp tẹ xâm nạ khăn lỡ bà nòm dọc mình pro tự căn xà la xong cát nâng bò nô cô bà chòm chay đàm bây rê cá chôn à nhà thô nâng nô cô bá hai bà mình khơi mạc đai trò lọc một vinh tê nú cót nâng xông sách chân chấm cầu nút tài mạc đòn mà chạp tẹ xâm nạ khăn lỡ bàn prap thá កាលពីវេលាម៉ោង9យប់ថ្ងៃទី8ខែមករាឆ្នាំ2028គិនស្ត្រីពុំស្គាល់អតចញ្ញាណម្នាក់បានបើករថយន្តមួយគ្រឿងទៅឈប់នៅផ្ទះសំណាក់របស់គាត់បន្ទាប់មកពូក្មេងប្រុសខាងលើចូលទៅសម្រាកក្នុងផ្ទះសំណាក់លុះមួយសន្ទុះក្រោយមកស្ត្រីនោះក៏បានដើរចេញមកក្រៅឯប្រាប់ម្ចាស់ផ្ទះសំណាក់ថាកូនខ្ញុំដេកលក់ហើយ ឥឡូវខ្ញុំចេញទៅក្រៅរកទិញអីហូបមួយផ្លេតតាមប្រភពរដ្ឋបានឲ្យដឹងថាបន្ទាប់មកទៀតស្ត្រីរូបនោះ ក៏បានបើករថយន្តចេញទៅបាត់សមោលហើយអស់រយៈពេលមួយយប់ទៅហើយមិនឃើញត្រឡប់យកក្មេងប្រុសនោះមកវិញសោះទើបគាត់សម្រេចចិត្តនាំក្មេងប្រុសខាងលើធ្វើដំណើរទៅកាន់សាលាសង្កាត់និងប៉ុស្តិ៍នគរបាលចោមចាំងទី3ដើម្បីរាយការណ៍ជូនអាជ្ញាធរនិងនគរបាលឲ្យជួយដឹងឮប្រសិនបើនៅតែមិនឃើញម្ដាយត្រឡប់ទៅយកវិញទេនិងសុំសិទ្ធចិញ្ចឹមកូនប្រុសនេះតែម្ដង ដែលឡែកបើយោងតាមគណៈនៃ Facebook ឈ្មោះថាជីអិនថែមហត់ញូបានទៅសេរីប្រាប់ថាស្ត្រីជាម្ដាយកូនក្មេងប្រុសខាងលើបានរៀបរាប់ថាតាមពិតគាត់មានទំនាក់ទំនងស្នេហាជាមួយកូនប្រុសរបស់ថៅកែផ្ទះសំណាក់ខាងលើរហូតជ្រុលជ្រោះមានកូនប្រុសម្នាក់ហើយថែមទាំងមានកូននៅក្នុងផ្ទៃម្នាក់ទៀតហើយបារោះជាប្តីមិនផ្ដល់ភាពកក់ក្ដៅក៏ដូចជាថាវិការដើម្បីចិញ្ចឹមទៀតផងរហូតមកដល់ថ្ងៃទី9ខែមករា គាត់ក៏បានយកកូនប្រុសរបស់គាត់មកឲ្យប្តីដើម្បីចិញ្ចឹមដោយសារតែគាត់មិនមានលទ្ធភាពតែរឿងដល់គួរឲ្យហួសចិត្តស្រាប់តែខាងប្តីរបស់គាត់នឹងម្ដាយយកកូនប្រុសមកសាលាសង្កាត់ចោមចាំងទី3ដោយបំភ្លៃព័ត៌មានថាមានស្ត្រីម្នាក់បើករថយន្តមកសម្រាកនៅផ្ទះសំណាក់របស់គាត់ហើយទុកកូនចោលទៅវិញពេលនេះស្ត្រីជាម្ដាយស្នើសុំអាជ្ញាធរជួយអន្តរាគមន៍យកព្រមឲ្យយាយនិងប្តីយកកូនទៅចិញ្ចឹម តែក្រាន់តែសំពេលចង់យកកូនទៅលេងផ្ទះម្ដងម្កាលបានប្រិមិត្តនេះគឺតកតទៅនឹងជំនវិញហេតុការណ៍ដល់គួរឲ្យភ្ញាក់ផ្អើលដែលករណីថាមានក្មេងតូចម្នាក់ទៅបានម្ដាយយកមកផ្លុំចោលផ្ទះសំណាក់នោះគឺអត់នោះទេបើតាមពិតគឺជាចៅរបស់យាយនឹងតែម្ដងដោយសារតែកូនប្រុសរបស់គាត់មានទំនាក់ទំនងស្នេហាជាមួយនារីម្នាក់ អត់មានទំនួលខុសត្រូវបាទឲ្យគ្នាចិញ្ចឹមតែឯងបាទមិនត្រូវបាទឥឡូវនេះឃើញថាបែកការហើយបាទចេះមកបំភ្លៃព័ត៌មានតកើតអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីមួយនេះសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Broke Age Episode នោះទៀតហើយបាទសូមលើកនៅអត្តបទដ៏ស្រង់បាទខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់
ដែលអត្តបទទី1ចូលរួមរំលែកទុកផងលោករមរើនម្ចាស់បាត់ដើមចំប៉ាប៉ោយប៉ែតបានទទួលមរណភាពទៅហើយបើប្រិញ្ញបត្តិនេះគឺតេតតឹងនឹងអតីតតារាចម្រៀងបាទល្បីឈ្មោះលោករមរើនដែលគេស្គាល់តាមរយៈបាទបទចំប៉ាប៉ោយប៉ែតដល់ល្បីណាទោះបីជាកាលពីកន្លងទៅបាទតែបច្ចុប្បន្ននេះនៅតែទទួលបានការគាំទ្រដដែល ឥឡូវនេះចូលរួមសោកស្ដាយបាទលោកបានទូមរណភាពទៅហើយមកទៅទៀតយើងតាមដានមើលថាតើបាទហេតុអីបានជាទទួលមរណភាពបែបនេះអន្តបទទី2ចែកដណ្ណាបង្ហោះវីដេអូប្រើជីវិតបែបសាមញ្ញសាមញ្ញបែបស្រុកស្រែនៅឯជើងភ្នំមើលហើយរំភើបជំនួសវ៉ាវបាទប្រិមិត្តបានស្គាល់ហើយលោកស្រីទេដណ្ណាថៅកែហាងមើលពេជ្រដ៏មានចិត្តសប្បុរសធម៌បាទតែងតែជួយបងប្អូនជាប្រវត្តិដែលជួបការ លំបាកនៅពេលកន្លងមកហើយក៏ជាម្ចាស់ប្រេនដល់លបីឈ្មោះអានអានភីផងដែរបាទឥឡូវនេះឃើញថាលោកស្រីនៅក្នុងឱកាសបាទខែក្តឹកខែរងានណាបានទៅឡាដើរលេងលំហែកាយបាទបែបសាមញ្ញសាមញ្ញនៅឯបាទទេសភាពជើងភ្នំបាទមើលទៅពិតជាស្រស់ស្រាយណាស់បាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី3វ៉ាដាច់គេការផុសមួយរបស់មីស៊ី មានអ្នកឡាចរានជាងគេនៅក្នុងប្រវត្តិសាស្ត្រInstagramរហូតដល់ថៅកែ ក៏បានកោតសរសើរដោយសារតែការផុសរូបរបស់មីស៊ីបាទចុចឡាចរានជាងគេបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំង3នេះដូចតទៅសូមចូលរួមរំលែកទុកផងលោកមនរឿនម្ចាស់បាត់ដើមចម្ប៉ាប៉ោយប៉ែតបានទទួលមរណភាពទៅហើយវាជារឿងដ៏គួរឲ្យសោកស្ដាយសិល្បករជើងចាស់មួយរូបដែលជាម្ចាស់សំនៀងដើមចម្ប៉ាប៉ោយប៉ែតល្បីល្បាញនាទសវត្ស80និង90 លោករមរឿនបានទទួលមរណភាពកាលពីថ្ងៃទី17ខែធ្នូឆ្នាំ2022នេះបើតាមការអង្កេតពីគណៈនៃកូនស្រីដែលមានឈ្មោះថាម៉ារីសារមជាមួយនឹងដំណឹងដ៏សោកសង្រេចនេះស្ត្រីខាងលើបានជូនដំណឹងទាំងទុកសោកបែបនេះថាលោកឪពុករបស់ខ្ញុំរមរឿនដែលជាសិល្បករជើងចាស់បានស្លាប់ទៅហើយកាលពីយប់មិញនេះគឺជាដំណឹងពិតជាច្បាស់ការហើយ សូមឲ្យលោកឪពុកបានទៅដល់ទីឋានដ៏ស្ងប់សុខផងចុះជិតក្រោយសូមឲ្យយើងក្លាយជាឪពុកកូននិងបានរស់នៅជុំគ្នារហូតកុំឲ្យរស់នៅឆ្ងាយដូចជាតិនេះទៀតអីយ៉ាងណាមិញតាមរយៈដំណឹងដ៏ក្រៀមក្រំនេះបានធ្វើឲ្យមហាជនណំគ្នាចូលរួមចែករំលែកទុកនិងសម្ដែងនៅក្តីសោកស្ដាយក្នុងការបាត់បង់ធនធានមនុស្សដ៏កម្រក្នុងវិស័យសិល្បៈ ដែលលោកធ្លាប់កសាងកេរ្តិ៍ឈ្មោះក្នុងអំឡុងទសវត្សរ៍80និង90កន្លងមកប្រិមិត្តបានទស្សនាឃើញថាអតីតតារាសម្ដែងជើងចាស់រមរើនម្ចាស់បាត់ចម្ប៉ាប៉ោយប៉ែតលោកបានទទួលអនិច្ចកម្មទៅហើយបាទចូលរួមសោកស្ដាយហើយខ្ញុំបាទក៏ចូលរួមរំលឹកទុកដល់ក្រុមគ្រួសារនៃសពសូមឲ្យមានខានលោកអ៊ំទៅកាន់សុគតិភពកំបីគ្រឹងគ្នាឡើយ អគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតចៃដណ្ណាបានបង្ហោះវីដេអូប្រើជីវិតបែបសាមញ្ញសាមញ្ញបែបស្រុកស្រែនៅជើងភ្នំមើលហើយរំភើបជំនួសជាចាត់ថាប្រិមិត្តពុកម៉ែបងប្អូនប្រកាសជាបានស្គាល់ច្បាស់ហើយចៃដណ្ណាគឺជាថៅកែហាងមេពេជ្រនិងមុខជំនួនជាច្រើនទៀតដែលកំពុងតែលេចធ្លោនៅក្នុងសង្គមនិងគួរឲ្យចាប់អារម្មណ៍ខ្លាំងពីសំណាក់មហាជនទូទៅ ទាំងចាស់ទាំងក្មេងប្រុសស្រីជាពិសេសនៅទង្វើដ៏សប្បុរសធម៌របស់លោកស្រីដែលតែងតែជួយឧបត្ថម្ភជាហោហែមិនដែលដាច់នោះឡើយក្នុងការជួយសង្គមដោយឡែកងាកមកមើលជីវិតផ្ទាល់របស់ចៃដណ្ណាវិញគ្រប់គ្នានឹងរត់តែផ្ញើផ្អើលថែមទៀតព្រោះរួចគាត់ចូលចិត្តធ្វើខ្លួនឲ្យយ៉ាងសាមញ្ញបំផុតដោយមានពេលខ្លះជិះឡានលំហែកាយហូបអាហារតាមដងផ្លូវក៏មានដែរ យ៉ាងណាមិញកាលពីម្សិលមិញនៅថ្ងៃទី15ខែធ្នូឆ្នាំ2022ចៃដណ្ណាបានធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយបង្ហាញដីមួយកន្លែងដែលទិញទុករាប់ឆ្នាំមកហើយពិតជាធំខ្លាំងណាស់ជាពិសេសរំលឹកទៅដល់ទេសភាពជាប់ជើងភ្នំទៀតឃើញហើយពិតជារំសាយអារម្មណ៍មែនតែពិសេសថែមទៀតនោះចៃដណ្ណាខំបង្កាត់ភ្លើងដើម្បីដុតមន់
Srap tai mu sentu krai mok ba che khoen chomnai aha min do che pung ti kon bok lahong nang prahat chien ne leu tok te veng dai tveu oi fan fan dach chongkeh bat tau hai ba primit nih ke teak teung nang tannapheap srok srae cheung phnom meu hai pat che sros srai arom men ten chae danna ban teu leng te noh ko ban tha pakat phleung dot mon ni chang na ba srap tai bài chỉ miền vùng tia miền chấm này chấm nóc và nơi lơ tọt ai xe nhở vinh à con bay mất rồi mình chợt này ăn tập bát khay này hay dường mà tạm đà nợ ăn tập bát một tiết và đại kê tại mặt đồng phò mũi rộp bằng mì xí miền này là tràn chừng kê nơi non bờ vọt xa Instagram và hốt đó thử cài Facebook này dễ bài ni khi mất này sai hai vị sai kê là bàn chơi đôi một hai tháng cà phê bê thôi mấy cái lòng từ ni Krom chumre chiet Argentina ban chnah chung aik pien pratika ba tot pivop lok FIFA World Cup chnam 2022 nou prateh Qatar bontop pi yok chnah krom Marang doy pe nang ti 4 tol nang 2 bontop pi leng smau peing maung 3 tol nang 3 nih che ka chnah pe rongvan chung aik ba tot pivop lok che leuk ti 3 knong pravattisasth nih ka chou ruom pracheng pien World Cup robos krom chumre chiet Argentina bản tập bị thổi ban được nông chăn nam một phần bộ đội chấp thẩm bấy nâng được chăn nam một phần bằng bộ đội bảy phần môi bắt ruộng trường ai bảy lớp được chăn nam một phần bằng bộ đội sản xuất một phần bằng bộ đội cao nâng chăn nam bị phần đập buôn trong phố cầm bàn cộ bà răng bàn trầm tại trường ai chăn nam bị phần ở phía pi bắt niêm thọp chăn nam trường ai bị lớp được chăn nam một phần bằng bộ đội cao phẩm bấy nâng chăn nam bị phần đập phẩm bấy với ai phụ kê chỉ cầm rong chừng ai bị lớn nâng thọp ban chấm nát thân lệch bay chấm luôn bị lớn phong đài nơi chăn nam mùi pon phẩm buồn rồi hạ phẩm bay mùi pon phẩm buồn rồi bạt phẩm muối nâng ban lệch buồn nơi chăn nam mùi pon phẩm buồn rồi bạt chập pì đôi chăn nam biển nick sai prayut đôi chăn nam lại anh nè messi ban bằng hoa ruột thọt up all chơi chấm nát chơi tràn thần lắc nơi lơ cái nạn này instagram rồi bọc luôn đây là hốt một đôi biển nick phong buồn đi mình lại chạy lá chiên học sập liền nâng comment chật bị liền chung vinh sân tu like đòi cho đàn bài này lục mạ xa cập bớt tháp bản nắc rộng hôn Facebook bàn bằng hòa xá chế phía xa ổng click nó giúp thằng ngay tìm vào phi khai thân ưu đại mình này phía xa khám ai thá cả bằng hóa World Cup rộp bọ Lionel Messi ấy lần này mình lại là cho đàn chiên kê nơi khu nông bảo vật xa Instagram WhatsApp có khiến đo cả công nọt ra mà phí bàm liên xá nóng mùi vị này tì nóng ẩm lông bê trong cây nên mình này tham bí xí ạch và đạch Ronaldo trong bộ cả phó bàn lại cho đoàn trình kế nơi lời Instagram đi và bình mật này kể tệ tương nâng cả chập ở rộng tức lời kể là có lộ bệnh mùa bàm bí xí đã xuống bày tài thật cái Facebook có cao thật sao và nơi cả chập ở rộng phong đáy tại nâng và đạch kê và tù bàn là trả ra nơi khả nông bảo vật xa Instagram. Ở con bây vật xung rạp kè tạm tàn nơi ạ tù bật bạc lây tương bệnh đi.